យើងរួមគ្នាយើងសាមគ្គីគ្នាយើងកសាងសមិទ្ធផលរួមដើម្បីជាតិរបស់យើងដែលមាននៅស្ថិតទេរាប់រយឆ្នាំតទៅមុខទៀតខ្ញុំគិតថាយើងទាំងអស់គ្នានៅទីនេះព្រោះគម្រោងដែលអាចធ្វើមិនមែនធ្វើ500ឆ្នាំនោះទេបញ្ញាឯកឧត្តមសុនចន្ទុលបានបញ្ជាក់ថាយើងគ្រោងធ្វើក្នុងរយៈពេលតែ3-4ឆ្នាំអញ្ចឹងយើងទាំងអស់គ្នានៅទីនេះថ្ងៃនេះថតរូបទុកទៅតែថ្ងៃទី5ខែសីហាឆ្នាំ2024យើងអង្គុយទីនេះឃើញប្រែកដែលជីកបានបន្តិចបើការរដ្ឋាភិបាល5ឆ្នាំក្រោយយើងនាំគ្នាមកវិញដើម្បីជីកទូកលេងតាមនេះធ្វើដំណើរពីភ្នំពេញទៅខេត្តព្រះសីហនុទៅខេត្តតាកែវទៅខេត្តកំពតខេត្តកែបតាមផ្លូវទឹក